الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين أما بعد السلام عليكم ورحمة الله وبركاته قال الله سبحانه وتعالى في كتابه الكريم أعوذ بالله من الشيطان الرجيم كذبت قبلهم قوم نوح وأصحاب الرس وثمود وعاد وعدو وفرعون وإخوان لوط وأصحاب الأيكة وقوم تبع كل كذب الرسل فحق وعيد أفعينا بالخلق الأول بل هم في لبس من خلق جديد Cinta tafsir surah Qaf ayat 12 នៅក្នុងអាយ៉ានេះអល់ឡោះសម្រាប់បានបញ្ជាក់ប្រាប់ថាកាザបាត់ قبلهم قوم نوح មានន័យថាក្រុមនោះគឺបានបដិសេធនប៊ីមុនក្រុមកូរ៉េសចឹងនៅក្នុងអាយ៉ានេះអល់ឡោះសម្រាប់ចង់បញ្ជាក់ប្រាប់នប៊ីយើងថាអ្នកមុស្រីគីននៃក្រុមកូរ៉េសមិនមែនមានតែពួកគាត់ទេដែលជាអ្នកដែលប្រឆាំងរ៉ាសូលរបស់អល់ឡោះសាឡាមុនគេគឺពីមុនមកក៏មានអ្នកធ្លាប់ប្រឆាំងនឹងរ៉ាសូលដែរដូចជាក្រុមរបស់នប៊ីនូហ៍អាឡៃសាឡាមក្រុមដែលប្រឆាំងនឹងនប៊ីនូហ៍វ៉ាសហាបុរ៉ាត់វ៉ាសាមូតអសហាបុរ៉ាត់ហើយនឹងក្រុមអសហាបអរ៉ាត់អសហាបអរ៉ាត់នេះអ៊ុលម៉ាតាហ្វស៊ីរក៏មានការខ្លាប់គ្នាដែលខ្លះក៏ថាជាភូមិមួយនៃក្រុមសមុទ្រមានន័យថាជាក្រុមមួយនៃក្រុមសមុទ្រស្ថិតនៅក្នុងភូមិមួយហើយនៅខ្លះក៏បានបកស្រាយអសហាបរ៉ាត់នេះថាជាអសហាបុលអ៊ុខឌូតមានន័យថាជាក្រុមអ្នកដែលនៅក្នុងកិស្សាសូរ៉ាអ៊ុលបូរូចអ្នកដែលគាត់ជីកបលាយហើយបកាត់ភ្លើងដុតអ្នកដែលមានអ៊ីម៉ានទៅជាមួយអល់ឡោះសម្រាប់ទាំងរស់ចឹងអ្នកខ្លះគាត់បកស្រាយអសហាបរ៉ាត់នេះថាជាក្រុមអលអ៊ុខឌូតនឹងក្រុមដែលប្រឆាំងនឹងអល់ឡោះស៊ុបហានូតាឡានេះសម័យកាលនោះហើយនឹងក្រុមសមូតយើងឃើញថាក្រុមទាំងអស់នោះគឺសុទ្ធតែធ្លាប់បានប្រឆាំងនឹងនប៊ីមុនហើយអល់ឡោះប្រាប់ថាវ៉ាដុនវ៉ាហ្វីរអោនវ៉ាអ៊ីខ្វានូលូតអ្នកដែលប្រឆាំងនប៊ីដែរគឺមានក្រុមរបស់អាតនប៊ីរបស់គាត់ហូតអលៃសាឡាមក្រុមហ្វីរអោនហើយនឹងអ៊ីខ្វានូលូតបងប្អូនរបស់នប៊ីលូតវ៉ាសហាបុលអៃកាទីវ៉ាកោមទុបាអសហាបុលអៃកាអ្នកថាជាអសហាបុលអៃកាជាក្រុមមួយរបស់សូអៃបតែប្រឆាំងនប៊ីកោមទុបាជាក្រុមមួយនៅក្នុងទុបាជាស្ដេចយេម៉ង់នៅក្នុងសម័យកាលមួយគុលនកាザបរុសូលាហ្វហកវ៉ៃតក្រុមនៃមហាក្សត្រយេម៉ាន់នោះក៏បានប្រឆាំងនប៊ីនប៊ីដែរអល់ឡោះប្រាប់ថាគុលនកាザបរុសូលហ្វហកវ៉ៃតអ្នកទាំងអស់នោះគឺសត្វតែបរិស័ទនប៊ីប្រឆាំងនប៊ីហើយអល់ឡោះប្រាប់ថាតនកម្មក៏បានធ្លាក់លើពួកគេយ៉ាងពិតប្រាកដចឹងកន្លែងនេះអល់ឡោះសូឡាចង់ឲ្យកូរ៉េសដែលប្រឆាំងនឹងនៅវិញមុហម្មាត់សាឡាឡោះអាឡៃសាឡាមក៏លេចមើលទៅក្រោយមើលទៅក្នុងប្រវត្តិសាស្ត្រថាតើអ្នកដែលគាត់ប្រឆាំងនប៊ីមុនលទ្ធផលចុងក្រោយរបស់គាត់យ៉ាងដូចម្តេចក្រុមនប៊ីនោះអាឡៃសាឡាមនិយាយថានៅសម័យកាលក្រោយពីឪពុកជាងអាដាមអាឡៃសាឡាមត្រូវបានអល់ឡោះសម្លាបញ្ចុះមកលើផែនដីនេះមនុស្សគឺស្ថិតនៅលើតោហេត្រឹមត្រូវធ្វើអ៊ីបាដាតជាមួយអល់ឡោះស៊ុបហានូវតាឡាស្ថិតនៅលើតោហេត្រឹមត្រូវជាមួយអល់ឡោះស៊ុបហានូវតាឡារយៈពេល10សតវត្សក្រោយមកពួកគេបានចាប់ផ្ដើមធ្វើប្រកាសសេរីបោះបង់សាសនាត្រឹមត្រូវរបស់អល់ឡោះស៊ុបហានូវតាឡានៅពេលនោះគឺមានអ្នកសាឡេះដែលស្លាប់នៅសម័យកាលចុងក្រោយគេពេលដែលមានអ្នកសាឡេះស្លាប់អ៊ីបលីសគាត់មានគម្រោងវែងឆ្ងាយគាត់ចង់អស់ទាញមនុស្សឲ្យធ្វើសេរិចតែម្ដងគាត់អាចធ្វើទៅអរួចនៅសម័យកាលនោះ
អញ្ចឹងអ៊ីបលីសក៏បានរៀបគម្រោងថាត្រូវទាញមនុស្សយ៉ាងម៉េចម្ដងមកកម្មម្ដងមកកម្មរហូតដល់គាត់ធ្វើសេរិចទៅជាមួយអល់ឡោះស៊ុបហានាហូតាឡានៅសម័យកាលនោះនៅពេលដែលអ្នកសាឡេះស្លាប់ម្នាក់អ៊ីបលីសសៃតានបានអស់ទាញមនុស្សថាតើអ្នកអត់ស្ដាយទេឬគាត់ជាមនុស្សល្អជាអ្នកធ្វើបដាទៅជាមួយអល់ឡោះស៊ុបហានាហូតាឡាឲ្យគាត់ស្លាប់ទៅទៅទេអត់មានអីរំលឹកអត់មានអីចេះខាត់បងតែមនុស្សនៅសម័យកាលនោះចាប់ដើមគិតថាអញ្ចឹងធ្វើយ៉ាងម៉េចអ៊ីបលីសក៏បដោះគំនិតថាធ្វើរូបចម្លាក់ពួកគាត់អ្នកដសល់ហើយដាក់នៅលើកបោរបស់គាត់ដាក់នៅតាមផ្ទះកាលណាឃើញរូបចម្លាក់មនុស្សល្អអញ្ចឹងយ៉ាងម៉េចរំលឹកយើងថាគេជាមនុស្សល្អជាអ្នកតាទៅជាមួយអល់ឡោះសម្លាអញ្ចឹងឲ្យយើងខំធ្វើល្អដូចគេដែរឲ្យបានល្អដូចគេអញ្ចឹងមនុស្សនៅសម័យកាលនោះក៏ចាប់ដើមគិតថាយោបល់នេះល្អធ្វើរូបចម្លាក់មិនដើម្បីធ្វើបដាជាមួយរូបចម្លាក់នឹងទេដើម្បីរំលឹកថាគេជាមនុស្សល្អឲ្យខ្លួនឯងធ្វើតាមដើម្បីខ្លួនឯងខិតខំធ្វើល្អឲ្យដូចគេបានដូចគេអញ្ចឹងរហូតដល់ពួកគាត់នៅសម័យកាលនោះសាងសង់រូបចម្លាក់របស់អ្នកសាឡេះចំនួន5នាក់ឬអល់ឡោះសម្រាប់បានរំលឹកនៅក្នុងសូរ៉ានោះវុតសូរ៉ាយ៉ាគូសយ៉ាអ៊ូសហើយនិងណាស្រ៉ាកាលណាអ្នកសាឡេះស្លាប់អ៊ីបលីសគឺឲ្យបដោះគំនិតនឹងថាឲ្យធ្វើរូបចម្លាក់នឹងដើម្បីរំលឹកអញ្ចឹង5នាក់នេះអូឡាម៉ាតាប់សៀរគាត់បកស្រាយថាជាអ្នកសាឡេះជាអ្នកដែលល្អជាមនុស្សធ្វើឯបដាទៅជាមួយអល់ឡោះសុំឡាជាអ្នកដែលមានចំណេះដឹងជ្រៅជ្រះអញ្ចឹងក្រោយពេលដែលពួកគាត់ស្លាប់គេធ្វើរូបចម្លាក់នៅលើកបោររបស់គាត់ហើយក្រោយមករូបចម្លាក់នឹងកាន់តែសុខសាយទៅដល់ផ្ទះអញ្ចឹងមនុស្សនៅសម័យកាលនោះអត់ទាន់ធ្វើសេរីទេគាត់ដឹងថារូបចម្លាក់ហ្នឹងគ្រាន់តែតំណាងអ្នកដែលស្លាប់ហើយដើម្បីរំលឹកខ្លួនឯងឲ្យធ្វើល្អបានដូចគេប៉ុន្តែក្រោយពេលមួយជំនាន់ទៅមួយជំនាន់អ្នកដែលធ្វើហ្នឹងស្លាប់អស់កូនចៅគាត់ជំនាន់ក្រោយជំនាន់ក្រោយពួកយើងធម្មតាមានរូបចម្លាក់យ៉ាងម៉េចតែងបោសជូតអេលីសសេតានក៏បានទៅអស់ទាញអ្នកជំនាន់ក្រោយនៅពេលដែលបាត់បង់អ្នកចេះដឹងអស់ផុតអ្នកដែលធ្វើហ្នឹងស្លាប់ផុតទៅអស់ហើយជំនាន់ទៅមួយជំនាន់ក្រោយទៀតអ៊ីបលីសថាហេតុអីបានជាអត់គ្រប់សក្ការៈអត់ធ្វើបដាជាមួយរូបចម្លាក់ហ្នឹងឪពុកម្ដាយនេះឯងឯងអត់ឃើញទេតាំងពីដល់ឯងកើតមកឪពុកម្ដាយនេះឯងនៅជាមួយរូបចម្លាក់ហ្នឹងមានន័យថានៅបោសនៅជូតនៅសម្អាតអញ្ចឹងកូនចៅជំនាន់ក្រោយក៏ចាប់ផ្ដើមគោរពចាប់ផ្ដើមធ្វើអ៊ីបដាជាមួយរូបចម្លាក់អញ្ចឹងពួកគាត់នៅសម័យកាលនោះចាប់ផ្ដើមបាត់អាសាសនាត្រឹមត្រូវប្រកាសសេរិចគឺបានតែមកដល់មនុស្សពេលនោះហើយដែលអល់ឡោះសម្លាបញ្ជូនរ៉ាសូលមកមានថាចន្លោះ10សតវត្សរវាងអាដាមនិងនប៊ីនូអាឡៃសាឡាមអញ្ចឹងដើម្បីទាញមនុស្សមករកផ្លូវត្រូវវិញមករកតោហេតុទៅជាមួយអល់ឡោះសុផានាហូវតាឡានៅក្នុងសូរ៉ានូអល់ឡោះសម្លាបានជាប្រាប់ថាអ៊ីណាអរសលណានូហានអ៊ីឡាកោមីហីអានអង្ឌីរកោមកមីនកាប់លីអៃយ៉ាទីហុំអាដាបុនអាលីមអល់ឡោះប្រាប់ថាពិតប្រាកដណាស់យើងបានបញ្ជូននោះជារសូលទៅកាន់ក្រុមរបស់គាត់ដើម្បីរំលឹកក្រុមរបស់គាត់ដាស់តឿនក្រុមរបស់គាត់ប្រមានក្រុមរបស់គាត់អំពីប្រការសេរិចនឹងអំពីប្រការខុសឆ្គងទាំងអស់នឹងមុនពេលអាដាបរបស់អល់ឡោះសុលាដល់ជាផ្សារបំផុតធ្លាក់មកលើពួកគេជាងរសូលដែលអល់ឡោះសុលាបញ្ជូនមកគឺដើម្បីសង្គ្រោះពួកគេឲ្យចេញពីប្រការសេរិចនឹងសង្គ្រោះពួកគេចេញពីអាដាបអល់ឡោះសុផានាហូវតាឡាជាងនៅពេលនោះគាត់បានអនុវត្តតាមទូនាទីដែលអល់ឡោះសុលាបានចាត់តាំងគាត់មកគឺដាក់វ៉ាក្រុមរបស់គាត់នៅពេលនោះគាត់បានបញ្ជាក់ប្រាប់ដោយអល់ឡោះសុលាបានរៀបរាប់ប្រាប់យើងនៅក្នុងកូរ៉ានថាគាត់បានមានប្រសាសន៍ទៅកាន់ក្រុមរបស់គាត់ថាយ៉ាកោមីអ៊ីននីលាគុំណាឌីរុមមូប៊ីនមានថាអោក្រុមរបស់ខ្ញុំពិតប្រាកដណាស់ខ្ញុំគឺជាអ្នកពមានខ្ញុំគឺជាអ្នករំលឹកពួកអ្នកដាស់តឿនពួកអ្នកហើយរសោរបស់អល់ឡោះសាឡាបញ្ជូនមកយ៉ាងម៉េចដាក់វ៉ាមនុស្សទៅរកផ្លូវល្អអត់ចង់បានការតបស្នងពីពួកអ្នកទេមានន័យថាខ្ញុំអត់បានសុំប្រាក់ខែពីពួកអ្នកខ្ញុំអត់បានទៀមទាលុយកាក់ពីពួកអ្នកអត់បានទៀមទារង្វាន់ពីពួកអ្នកទេក្រៅពីបំពេញតួនាទីដែលអល់ឡោះសាឡាចាត់តាំងមកហើយចង់ឲ្យពួកអ្នកល្អប៉ុន្តែយើងសង្កេតឃើញថាតើក្រុមរបស់គាត់ប្រតិកម្មយ៉ាងម៉េចគាត់ផ្ដាំគ្នាថាម៉េចលើថាតរុនវុដដៅវឡាសវ៉ៅវឡាយហូសវយូកវណស្រា
ផ្ដាំគ្នាថាកុំតាមព្រះរបស់ពួកអ្នកយ៉ាហ៊ូសយ៉ាអ៊ូសវូតសួរហើយនឹងណាស្រហ្នឹងមានន័យថាគាត់ថាដូនតាយើងនៅគ្រប់ព្រះទាំង4ទាំង5អ្នកនឹងហើយឬអីដល់ត្រីចោលដើម្បីដោយសារនោះដែលទៅតែមកនេះសម័យកាលថ្មីថ្មីនេះចឹងយើងឃើញថាគម្រោងរបស់អ៊ីបលីសសៃតានមកការអូសទាញមនុស្សឲ្យធ្លាក់ទៅក្នុងបកការសេរីយ៉ាងម៉េចចឹងរូបចម្លាក់ត្រូវបានសាងសង់ដំបូងនៅសម័យកាលនោះតំណាងអ្នករសល់ហើយប៉ុន្តែក្រោយមកអ៊ីបលីសគឺទាញអាបកាហ្នឹងគឺឲ្យមនុស្សធ្វើសេរីទៅជាមួយអាឡោះស៊ុបហានាតាឡាចឹងមកនៅក្នុងអ៊ីស្លាមគេបារម្ភរាល់ប្រការដែលគ្មានអំណាចអំណាងត្រឹមត្រូវនៅពេលដែលយើងធ្លាក់ក្នុងកម្មទី1គឺអាចធ្លាក់ក្នុងកម្មទី2នៅក្នុងកូរ៉ានអាឡោះសូឡាផ្ដាំថាម៉េចឡាតតបិអូខូតវ៉ាតិសៃតានកុំតាមជំហានជំហានរបស់សៃតានជឿការសៃតានវាអស់ទាញយើងមិនម្ដងទៅធ្លាក់កលុកទេម្ដងមកជាហានម្ដងមកជាហានម្ដងមកកម្មអញ្ចឹងហើយនៅពេលដែលយើងធ្លាក់ក្នុងកម្មទី1ហើយចោះទៅកម្មទី2ទៀតក្បែរគ្នាចោះកើតស្រួលអញ្ចឹងចោះទៅកម្មទី3ទៀតស្រួលរហូតដល់កន្លែងដែលសៃតានចង់បានការធ្វើសេរីទៅជាមួយអាឡោះស៊ុបហានាតាឡាចូលបើឲ្យមនុស្សដែលធ្វើអ៊ីបាដាទៅជាមួយអាឡោះស៊ុបហានាតាឡាដែលស្គាល់អាឡោះស្គាល់រ៉ាសូលស្គាល់វាអ៊ីបាដាឲ្យទៅធ្វើសេរីអត់ងាយទេប៉ុន្តែអ៊ីបលីសសៃតានវាមានល្បិចកលរបស់វានៅក្នុងការអូសទាញមនុស្សឲ្យទៅធ្វើបកការសេរីទៅជាមួយអាឡោះស៊ុបហានាតាឡាជាមួយអាឡោះស៊ុបហានាតាឡាហាមឃាត់ថាកុំឲ្យដើរតាមជំហានរបស់សៃតានហ្នឹងកាលណាដើរតាមជំហានទី1គឺនឹងធ្លាក់ទៅក្នុងជំហានទី2ហើយនឹងធ្លាក់ទៅក្នុងជំហានទី3มันខុសទេបច្ចុប្បន្នអ្នកខ្លះតែគាត់ហ៊ានធ្វើទុសាប្រការមួយឬឃើញថាអ្នកខ្លះគាត់ថាជួនកាលដំបូងឡើយគាត់នៅការពីមិនឲ្យធ្លាក់ទៅក្នុងប្រការទុសាប៉ុន្តែពេលខ្លះគាត់តល់ឧទាហរណ៍អ្នកខ្លះរកស៊ីត្រឹមត្រូវយូរហើយអត់ឃើញមានសោះសាកកេងប្រវាញ់គេតិចតួចឧទាហរណ៍ថាធ្លាប់ថ្លឹងទៅ1គីឡូ10កាំរហូតកັບកេងតិចតួចចាំថ្ងៃក្រោយតើឧបាទវិញអាផ្សេងផ្សេងខំធ្វើល្អទៅជ្រុះហើយដោយសារនឹងអ្នកខ្លះអ៊ីបលីសសៃតានអាចអស់ទាញគាត់អញ្ចឹងចឹងដល់ពេលដែលចូលដល់កម្មទី1ហើយយ៉ាងម៉េចកັບកេងបន្តិចដំបូងអាចថានៅមាននៅស្ទាក់ស្ទើរប៉ុន្តែដល់ពេលដែលយូរយូរទៅស្មអានឹងមួយអាផ្សេងមកទៀតក៏ទៅរួចតែឃើញអានឹងចំណេញស្រួលលក់បានតម្លៃដូចគ្នាហើយបានចំណេញក្បាលគីឡូនឹងទៀតអញ្ចឹងអាចទៅដំណាក់កាលបន្តទៀតជាមនយើងជាអ្នកស្រាមការពារពីសៃតានតាំងពីជំនាន់តាំងពីជំហានទី1ដែលវាអស់ទាញយើងយើងឃើញថាការដែលមនុស្សធ្លាក់ទៅក្នុងបកាសិរិទ្ធគឺដោយសារល្បិចកលនេះគឺអស់ទាញយើងដំបូងគឺទៅរកប្រការអាក្រក់ប៉ុន្តែសៃតានវាមិនប្រាប់យើងថាជាបកាអាក្រក់ទេយើងឃើញថាពេលដែលនប៊ីនោះអាឡៃសាឡាមចាប់ដើមដាក់វ៉ាក្រុមដែលប្រឆាំងនប៊ីនោះគឺគាត់ផ្ដាំគ្នាថាកុំឲ្យចោលព្រះដូនតារបស់អ្នកព្រះរបស់អ្នកចឹងយើងឃើញថាយើងនៅក្នុងសាសនាអ៊ីស្លាមយើងផ្អែកលើផុសតាងជាគោលនៅក្នុងការធ្វើអ៊ីបាដាទៅជាមួយអាឡោះស៊ុនដាកូរ៉ាននិងស៊ុនណាយើងអត់រវែងទេកាលណាយើងយកប្រការនឹងជាគោលប៉ុន្តែនៅពេលដែលយើងបោះបង់ចោលផ្លូវដែលច្បាស់លាស់ដែលអាឡោះស៊ុបហានតាឡាប្រាប់យើងយើងនឹងវង្វេងជាការពិតអ្នកដែលរេចេញអំពីកូរ៉ាននិងស៊ុនណាគាត់នឹងវង្វេងអញ្ចឹងយើងជាអ្នកស្រាវនៅពេលយើងផ្ដាំគ្នាយ៉ាងម៉េចអ្នកដែលដាក់វ៉ាត្រឹមត្រូវផ្ដាំគ្នាឲ្យមើលដលិលពីកូរ៉ាននិងស៊ុនណាប៉ុន្តែអ្នកខ្លះគាត់ផ្ដាំឲ្យតាមអ្វីដែលមានពីមុនដោយមិនគិតខុសត្រូវជាការពិតអ្វីដែលមានពីដូនតាប៉ះសិនមកត្រូវជារឿងល្អប្រសើរប៉ុន្តែបើខុសសួរថាតើមានតម្លៃនឹងត្រូវធ្វើតាមឬអត់កាលនេះបើយើងពិនិត្យមើលនៅក្នុងកូរ៉ានអំណះអំណាងរបស់អ្នកដែលប្រឆាំងនឹងនប៊ីជាទូទៅគឺគាត់យកលេសតាមដូនតានឹងឯងនៅក្នុងអាយ៉ាកូរ៉ានអល់ឡោះសូឡាប្រាប់ថាវ៉ៃដាកីលលហ៊ុមតប៊ីអ៊ូម៉ាអានសាលឡោះកាលូវលណតប៊ីអ៊ូម៉ាអលហ្វៃណាអាឡៃហ៊ីអាបាអណានៅពេលដែលគេនិយាយទៅកាន់ពួកគេថាចូលពួកអ្នកតាមអ្វីដែលអល់ឡោះសូឡាបញ្ចុះមកវ៉ៃវិអល់ឡោះសូឡាពួកអ្នកប្រឆាំងនប៊ីនេះក៏និយាយថាម៉េចពួកយើងអត់តាមទេតាមតែអ្វីដែលមានពីដូនតាយើងមកប៉ុណ្ណោះគេឃើញថាពាក្យហ្នឹងចេញមកពីណាប្រភពតែមួយតាំងពីជំនាន់ដើមរហូតដល់សម័យកាលយើងបច្ចុប្បន្ននេះឯង
và tay bởi dương đạo qua những phần nuôi từ đâu Quran nó sùng nát từ đâu phải trầm trời dương tam ở với đã trời chân đôn ta dương còn biết là bậc ca trời bậc ca khóc à bậc ca trời bậc con dương từ tôi dấu về chuyện ở bậc sáng dương đã sáng cho bậc ca khóc cầu số tha cốt chuyện ca thôi khóc đang thật luôn khóc thì miên pe là nói khăn ông chú ba bị sa mà dương cuối chừng này đang bậc cốt miên phí môn miên cũng rất để khinh tha ta miên phủ man đã cốt yol atanai ni Quran min puman na rakot yol atanai ni hadith ta min saphau islam puman dal trai ban bop pom sap sai nei samai kal mun hai ka rian chumnae dang khang agama khang sasana ba yeung kot rian bi na mao rian bi bopop daam che bisa arab kalai da allah subhanahu wa taala bachah wa hai mao che bisa daam rue ko rian to hai ne pe lobok prae bisa muoy teu bisa muoy suot tha akare nang ve yeung mich encheng kalai nang che kalai da yeung ko bicharana encheng mon yeung nei khnom sasana islam chấp pháp sanh Islam những gì không được vùng đai nơi Islam và những các thuế bá đạt các con các thuế bá đạt từ chủ bộ Allah Subhanahu wa Taala cứ dâng sum an lứ pho tang chỉ cầu dâng ắt sum an lứ away đà miên pi đôn ta mà thì cứ chúng ta mà nói ai miên trời miên khảo away đà miên mà trời nâng Quran nâng Sunnah cứ dâng và to an vót và ta away đà khảo mình bảy nhà thế để dâng cài tầm rưỡi ai tầm trời bình chúng nét đa bậc chăng nữa là vì nó nơi sự mai cao nó có bậc đam tha công trao bậc đạo bậc phụ nè mình thấy tam phật à rúp hiếp đá nè nóng sự mai tận nét đa trời kê cửa rúp với bậc đạo nóng cót mà nâng khuôn phong cót chỉ nè sao lại rúp cót trời kê sâu trời kê phơ đầm nang nơi sự mai cao nó đói là bậc cao là bậc sai tàn chẳng phải là vì nó đã quá cầm là bậc cót nơi khăn ông sống cùng đại phu quên thể đạo bậc ca sĩ rồi, khi ta cá pratikam khăng phật nơi sự mai ca nu, bậc ta rồi sau rồi bảo Allah sủng lẽ cứ miên ca ở thâm thất phu một phật, nabi nu đạo hóa từng giúp từng ngày, khi ta ta ca đạo hóa, sầm khăn như mình, từng giúp từng ngày suốt là những bài chữ bón, ca nghe đạo hóa những thứ bậc ta, và sân nhập tiếp theo nabi nabi cứ riêng một ban mới chủng đất bảo rồi sau rồi bảo Allah sủng lẽ thì có đạo hóa từng giúp tiếng thứ ngày hai những khi chúng ta cầm bọc cát chao bọc cát là bị nô hiện mạch nhớ đại bị trang nữa là bị nô cát chao than là bị nô chỉ đại vùng quê những khi ta cá prau pịa những khi ta pịa là cái prau những không sơ bắt đau từ lỡ pịa tròn nứng pịch của chúng ta nè khác cát chao thôi ba mà nô là o mà nè cát ái ta lẽ bị ở cõi ở kia sao nơi là o nữa những khi thanh ở bên nô rồi sâu rồi bao lao xuống đây chỉ mình nô đã là o đã lao xuống đây đã rớt nông sùng công có nừng và ta là phê để cha bát nam đã ba krom bạc cốt krom bạc cốt chặt tục là bên nô thay chỉ nữa đã vùng quê khả năng thiết bất là nát đã vùng quê cứ phụ cốt đã vùng quê của vùng tây linh đông không bậc ca sẽ được là bên nô chỉ nữa đã mau rộng đọc cốt ở rui phát bi bậc ca sẽ được rui phát bi ở đây bà bảo Allah subhanahu wa ta'ala và ta phụ cốt ba chiếc chặt tục nẹ đàn mà chui con đứng thay chỉ nẹ đàn vùng quê chỉ nẹ đàn vùng quê chẳng mắn con về đất mới chuyển chi như đó bọn nẹ là con thôi khó con áp ai lựa nặng nàng thì con mới chẳng mấy với là nabi đạo vua nabi nô đạo vua con có thao nabi nô ao nô nẹ là tam nẹ ái nhưng cứ sao ta chỉ mà nô đã cro cro sao sao mà nô đã thành nạn tiệp hai chữ tu tới nữa là tam bảo số rồi bảo Allah sẽ làm môn kê pe đã bị cháo máu cứ mình nuốt phật tiền rằng nữa là tôn sao được phu có tham đã ắt ắt ta cam bồ thì có nghe từ tu nơi ca phật trường kỳ chắc có tha bà sa sơn ar bà anh trầm trời hai đấy ban chỉ nữa là tam này anh cứ sát tới mình nuốt là on nuốt là tiếp tiếp thân tiếp trường chắc là anh chỉ chỉnh chi những khi ta có ẩn miên vô ẩm nang máu sống an lên là vì nuốt thì ai lên cô ca nè đời dưỡng phải chờ bón này khá cốt đời xa cốt ở miền ẩm nạm nắng này khá cốt ai lơ bạ rỉ màn thị tràn phiện tịch của dưỡng này khá nông sắc sạch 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 chứ bác này khá nông sắc sạch sạch trời được khó cứ bạ lơ phát tàng mình bạ lơ chụm nôn thì chứ này khá cốt đời xa cốt miền ẩm nạm có tay như rê tiên như khả nê tiên như khả nông đối đối chỉnh chín như khá nông ca thân thai trời khó nơi sở mây ca lộ mát là bì nốt nơi khá nông chụm nào ủ mát cốt đà bị trang là cốt nó tha ai tam này ai dưỡng bách vào mà nốt là tam này ai cứ sốt là mà nốt là thần nạn tiếp tiếp cro cro chân oai tam là mình chân cái lại nhé cứ nabi nô con miên cao sờ bờ khăng nơi khăng ca đã qua cầm bọc quật
នៅក្នុងកូរ៉ានអល់ឡោះសូឡាបានបញ្ជាក់ប្រាប់ថានៅពេលដែលនប៊ីនោះក៏បានប្រាប់ថាពេលគាត់ដាក់វ៉ាក្រុមរបស់គាត់ពួកនឹងយកដៃម្រាមដៃញុកតិចនិយាយឃើញថាតើការសបររបស់គាត់យ៉ាងម៉េចនៅពេលដែលដាក់វ៉ានិយាយយើងឃើញថាគេមិនត្រឹមតែមិនស្ដាប់យកម្រាមដៃញុកតិចហើយលើពីនេះយកអាកណាត់នឹងក្របមុខក្របក្បាលអត់ចង់លឺពាក្យសម្ដីរបស់នប៊ីនោះនប៊ីនោះគាត់បានបញ្ជាក់ប្រាប់ដោយអ្វីដែលអល់ឡោះសូឡាបានរៀបរាប់ក្នុងកូរ៉ានថាវិញនីគុលមាដៅទុំលីតាហ្វីរឡាហុំជាអលូអសាបអូហ្វីអាដានីហ៊ីមវស្តកសោធៀបហុំវអសរូវស្តកបរុស្តិកបារានប៊ីនោះគាត់បានប្រាប់ដោយអ្វីដែលអល់ឡោះរៀបរាប់ប្រាប់យើងនៅក្នុងកូរ៉ានថារាល់ពេលដែលខ្ញុំដាក់វ៉ាពួកគាត់ដើម្បីអល់ឡោះសូឡាអាប់ពពោះឲ្យពួកគាត់ដើម្បីពួកគាត់សោះដើម្បីពីណាការដាក់វ៉ាដើម្បីរំដោះពួកគាត់ចេញពីអាសាបអល់ឡោះសូឡាពួកគាត់យកម្រាមដៃញុកតិចហើយយកកណាត់ក្របមុខក្របក្បាលហើយពួកគាត់បន្តបំពេញផ្កើនតកបរនឹងការដាក់វ៉ាហើយយើងឃើញថានប៊ីនោះឋិតនៅក្នុងស្ថានភាពនឹងរយៈពេលប៉ុន្មានការដាក់វ៉ារបស់គាត់950ឆ្នាំសូដតាការសបររបស់គាត់យ៉ាងវិញនៅក្នុងសង្គមមួយដែលគេបដិសេធគាត់នៅក្នុងកម្រិតហ្នឹងហើយនៅតែបន្តដាក់វ៉ារហូតដល់950ឆ្នាំគេឃើញថាការសបររបស់គាត់គឺខ្ពស់យើងអ៊ុម៉ាត់យើងនេះអាយុខ្លីបើយើងទ្រាំដាក់វ៉ាគេទៅរកផ្លូវល្អអំពីវនីវគេទៅរកផ្លូវល្អយ៉ាងហោចនេះគេយ៉ាងច្រើនយើងអាយុ100ឆ្នាំជាង100ឆ្នាំតិចតួចស្រាប់ប៉ុន្តែនៅពីនោះទ្រាំក្នុងស្ថានភាពហ្នឹងគឺ950ឆ្នាំគេមើលងាយគាត់សពបែបយ៉ាងរហូតដល់ពេលមួយអល់ឡោះសូឡាវ៉ាហៃប្រាប់នប៊ីនោះថាលែងមានអ្នកអ៊ីម៉ានទៀតហើយយើងឃើញថានៅក្នុងក្រុមរបស់អ្នកគឺលែងមានអ្នកអ៊ីម៉ានទៀតហើយយើងឃើញថាបើអល់ឡោះសូឡាអត់វ៉ាហៃប្រាប់នប៊ីនោះថាលែងមានអ្នកអ៊ីម៉ាននប៊ីនោះនៅតែបន្តដាក់វ៉ាយើងប៉ុន្តែរិសាអល់ឡោះសូឡាវ៉ាហៃប្រាប់នប៊ីនោះថាលែងមានអ្នកអ៊ីម៉ានទៀតហើយនៅក្នុងក្រុមរបស់អ្នកអញ្ចឹងនប៊ីនោះចាប់ផ្ដើមគិតពីអ្នកដែលមានអ៊ីម៉ានហើយថាតើគិតយ៉ាងម៉េចជាពួកគាត់បើសិនមកក្រុមនឹងឡើយមានអ៊ីម៉ានបើຕົកយូរនៅមានតែអ្នកដែលគាត់រងវិញមកអស់ទាញអ្នកដែលបានអ៊ីម៉ានហើយចេញទៅវិញអញ្ចឹងបាននប៊ីនោះគាត់សម្រេចសុំឌូអាពីអល់ឡោះសូឡាឲ្យបំផ្លាញអ្នកដែលគាត់អត់អ៊ីម៉ាននឹងចោលហេតុអីព្រោះកាលណាຕົកគឺគាត់នឹងអស់ទាញអ្នកដែលមានអ៊ីម៉ានហើយឲ្យបាត់បង់អ៊ីម៉ានខ្លាយទៅជាអ្នកដែលធ្វើសេរិចអ្នកដែលប្រឆាំងអ្នកដែលសាងទង្វើបាបកម្មផ្សេងផ្សេងវិញជាបានពីនោះសូមដូអាពីអល់ឡោះសូឡាថារ៉ាប់ប៊ីឡាតាដរអាឡលអរឌីមីនលកាហ្វីរីនដៃយ៉ារ៉ាអិនណកអិនតាដរហុំយូឌិលលូអ៊ីបាដកវឡាយាលីឌូអ៊ីឡាហ្វាជីរ៉ាន់កាហ្វារ៉ាដូបីនោះបានសូមដូអាថាអល់ឡោះស៊ុបហានូតាឡាគុំមសាល់ទុកអ្នកដែលកាហ្វីរអ្នកដែលប្រឆាំងនឹងអល់ឡោះសូឡាម្នាក់ឲ្យសោះនៅលើផែនដីនេះអិនណកអិនតាដរហុំបើសិនបើអល់ឡោះសូឡាទុកពួកគេyudillu ibadak អ្នកនឹងគឺនឹងមកអស់ទាញខ្ញុំរបស់អល់ឡោះសូឡាដែលមានអ៊ីម៉ាននេះនឹងទៅជាវែងវិញ wala yalidu illa fajiran kaffara ហើយគាត់កើតកូនចៅមកក៏ជាអ្នកល្មើសជាអ្នកបំពានជាអ្នកដែលសាងបាបកម្មជាអ្នកដែលអត់អ៊ីម៉ានជាជាមួយអល់ឡោះសូឡាព្រោះនប៊ីនោះគាត់ផ្អែកលើអីគេវ៉ាហីរបស់អល់ឡោះសូឡាដែលប្រាប់គាត់ថាឡើយមានអ៊ីម៉ានពេលនោះអល់ឡោះសូឡាវ៉ាហីប្រាប់នប៊ីនោះឲ្យធ្វើសំពៅដើម្បីយកអ្នកដែលមានអ៊ីម៉ានដើម្បីយកសាទដើម្បីយករុក្ខជាតិដាក់នៅក្នុងសំពៅនោះព្រោះអល់ឡោះសូឡានឹងបំផ្លាញហើយការចាប់ផ្ដើមសាងសង់សំពៅនេះគឺរយៈពេលយូរនៅពីនោះដាំឈើខ្លួនឯងរហូតដល់ធំហើយធ្វើសំពៅធម្មតាគេធ្វើនៅមាត់សមុទ្រនៅពីនោះធ្វើនៅលើភ្នំអញ្ចឹងពួកនឹងពេលដែលគាត់ធ្វើនោះគាត់សើចចំអកសពបែបយ៉ាងពួកនៅពីនោះក៏ឡើងដាក់វ៉ាហេតុអីឡើងដាក់វ៉ាកត់រឿងសាងសង់សំពៅព្រោះថាអល់ឡោះសូឡាវ៉ាហៃថាឡើយមានអ៊ីម៉ានទៀតហើយក្រុមហ្នឹងជឹងរហូតដល់ដំណាក់កាលចុងក្រោយពេលដែលអាសាបអល់ឡោះស៊ុបហានូតាឡាមកដល់សួរថាតើមាននរណាម្នាក់ដែលអាចគេចរួចអញ្ចឹងនប៊ីនោះ950ឆ្នាំនៅក្នុងការដាក់វ៉ាក្រុមរបស់គាត់អ្នកដែលមានអ៊ីម៉ានគឺតិចបំផុតអល់ម៉ាខ្លះថាមកដល់10អ្នកទេអ្នកដែលថាច្រើនបំផុតខ្ទង់100អ្នកសួរថាមួយឆ្នាំគាត់បានប្រហែល950ឆ្នាំមួយឆ្នាំគាត់បានម្នាក់ទេ950ឆ្នាំ
អ្នកខ្លះថាអត់បានដល់10អ្នកទេអ្នកខ្លះថា10អ្នកអ្នកខ្លះថា12អ្នកអ្នកខ្លះថា6អ្នកហើយអ្នកខ្លះថាច្រើនជាងគេត្រឹម100អ្នកយើងឃើញថាការដាក់វ៉ះរបស់គាត់គឺមានការអត់ធ្មត់ខ្ពង់ខ្ពស់រហូតដល់ដំណាក់កាលចុងក្រោយយ៉ាងម៉េចពេលកំណត់ដល់អល់ឡោះស្នាមកដល់បំផ្លាញចោលទាំងអស់ក្រុមរបស់នប៊ីនោះអាឡៃសឡាមដែលប្រឆាំងនឹងគាត់នៅតែអ្នកដែលមានអ៊ីម៉ានជាមួយអល់ឡោះស្នាមដែលឡើងលើសំពៅហើយនឹងរុក្ខជាតិនិងសត្វដែលអល់ឡោះស្នាមឲ្យនប៊ីនោះយកដាក់នៅក្នុងសំពៅនោះចឹងត្រង់កន្លែងនេះយើងអល់ឡោះស្នាមនៅក្នុងសរុបកោបនេះរំលឹកកូរ៉េសឲ្យបកមើលទៅក្រោយនៅក្នុងប្រវត្តិសាស្ត្រដែលពួកគាត់ប្រឆាំងនឹងនប៊ីមូហាម៉ាត់សល្លឡោះអាឡៃសឡាមដែលអល់ឡោះស្នាមបញ្ជូនមកនេះគឺឲ្យមើលអ្នកដែលប្រឆាំងលទ្ធផលអ្នកដែលប្រឆាំងនឹងនប៊ីនៅសម័យកាលមុនថាតើស្ថានភាពគាត់យ៉ាងម៉េចចឹងអល់ឡោះស្រឡាអត់ភ្លេចទេទង្វើហ្សលមរបស់អ្នកធ្វើហ្សលមទង្វើអយុត្តិធម៌របស់អ្នកដែលធ្វើអយុត្តិធម៌ក្រំតែមិនតាន់ដល់ពេលប៉ុណ្ណោះអល់ឡោះស្រឡាពយាឲ្យប៉ុន្តែរឿងភ្លេចគឺអត់ភ្លេចទេចឹងអ្នកខ្លះដែលបំពេញលើគេហើយមិនតាន់ទទួលអាសាបអល់ឡោះស្រឡាកុំគិតថារួចខ្លួនតែពេលអល់ឡោះស្រឡាទុកពេលឲ្យគឺត្រូវតោបាត់ទៅជាមួយអល់ឡោះស្រឡាឲ្យលឿននេះជាឱកាសដែលមានអ្នកខ្លះដែលធ្វើទុសាផ្សេងផ្សេងសាងបាបកម្មផ្សេងផ្សេងធ្វើទង្វើអាក្រក់ផ្សេងផ្សេងហើយមិនទាន់ទទួលអាសាបអល់ឡោះស្រឡាកុំគិតថាអល់ឡោះស្រឡាភ្លេចអល់ឡោះស្រឡាអត់ភ្លេចទេនៅពេលដែលមានឱកាសវិលត្រឡប់ទៅរកអល់ឡោះស៊ុបហានូតាឡានៅក្នុងកូរ៉ានអល់ឡោះស្រឡាប្រាប់ថាម៉េច ولا تحسبن الله غافلا عما يعمل الظالمون ចូលកុំគិតថាអល់ឡោះស្រឡាភ្លេចឲ្យសោះអ្វីដែលអ្នកហ្សលមទាំងឡាយគាត់ធ្វើទាំងវើហ្សលមរបស់អ្នកហ្សលមទាំងឡាយដែលគាត់ធ្វើគឺកុំរំពឹងថាកុំគិតថាអល់ឡោះស្រឡាភ្លេចក្រំតែមិនតាន់ដល់ពេលវេលាប៉ុណ្ណោះយើងឃើញថាអល់ឡោះស្រឡាពយាពេលឲ្យក្រុមនប៊ីនោះយ៉ាងម៉េចយើងឃើញថាជិត1000ឆ្នាំហើយនប៊ីដាក់វ៉ាធ្វើអក្រក់យ៉ាងម៉េចក៏នៅតែពយាពេលឲ្យគាត់ប៉ុន្តែពួកគាត់នៅតែមិនដឹងខ្លួនចឹងនៅសម័យកាលយើងក៏អញ្ចឹងដែរយើងឃើញថាអ្នកខ្លះគាត់ធ្វើទុសាបកាមួយមើលទៅអត់ឃើញអីផងអត់មានអត្តាបអត់មានជំងឺអត់មានបលាអីត្រូវផងធ្វើមួយទៀតជាការធ្វើមួយទៀត3 4 5រហូតគាត់នៅតែបន្តព្រោះអត់ទាន់ឃើញអត្តាបប៉ុន្តែអ៊ុលម៉ាអ៊ីស្លាមក៏ថាមិននៅពេលដែលធ្វើខុសហើយអល់ឡោះស៊ុបឡាអត់ទម្លាក់បលាឲ្យអ្នកនោះគឺត្រូវរស់រានតោបាត់ឲ្យលឿនព្រោះអល់ឡោះស៊ុបឡាចង់បន្ថែមអត្តាបឲ្យគាត់ឲ្យដល់កម្រិតពេលអល់ឡោះស៊ុបឡាយកគាត់ទៅគឺអត្តាបរបស់គាត់ដល់កំពូលប៉ុន្តែអ្នកដែលធ្វើខុសហើយអល់ឡោះស៊ុបឡាទម្លាក់បលាឲ្យនេះជារ៉ហ្មាត់ពីអល់ឡោះស៊ុបឡាជំរុញទុសាគាត់ធ្វើគាត់ដឹងខ្លួនអ្នកដែលធ្វើខុសហើយកាន់តែមានអ្នកដែលប្រព្រឹត្តទង្វើអយុត្តិធម៌អ្នកដែលកេងប្រវ័ញ្ចបោកប្រាស់គេហើយកាន់តែមានកាន់តែរកស៊ីមានបានកាន់តែធំកាន់តែខ្ពង់ខ្ពស់អ្នកនឹងគឺត្រូវរស់រាននៅក្នុងការតោបាត់ទៅជាមួយអល់ឡោះស៊ុបឡាព្រោះប្រសិនបើមិនដូច្នោះទេដល់ថ្ងៃដែលអល់ឡោះស៊ុបឡាទម្លាក់បលាវិញគឺមិនអាចរើខ្លួនរួចទេអាសាបទាំងទុនយ៉ានៅអាខិរ័តអ៊ុលម៉ាអ៊ីស្លាមក៏ឲ្យឈ្មោះថាកន្លែងនេះគឺសិដរ៉ាចចឹងមិនមែនជាអ្នកខ្លះធ្វើខុសហើយកាន់តែនិយាយថាកាន់តែមានអាចមានអារម្មណ៍ថាទង្វើខ្លួនឯងធ្វើនឹងត្រូវអត់ទេករណីនេះគឺត្រូវរស់រាននៅក្នុងការតោបាត់ទៅជាមួយអល់ឡោះស៊ុបហានូតាឡាប៉ុន្តែអ្នកដែលគាត់ធ្វើខុសម្ដងហើយមានបលាអ្នកនេះគឺសញ្ញាល្អសម្រាប់គាត់មានថាអល់ឡោះស៊ុបឡាចង់រំលឹកគាត់ឲ្យគាត់នឹងខ្លួនលឿនកុំឲ្យអាឌូសានឹងបាបកម្មនឹងវាកាន់តែវាកាន់តែកោវាកាន់តែឡើងជាគំនោអល់ឡោះស៊ុបឡាអត់ភ្លេចទេទង្វើអយុត្តិធម៌ទាំងឡាយចឹងយើងជាអ្នកឥស្លាមក៏អញ្ចឹងដែរចាំបាច់ត្រូវតែគិតគូរពាក់ព័ន្ធនឹងបញ្ហានេះចឹងបានយើងឃើញថាអ្នកខ្លះនៅក្នុងសង្គមយើងជាក់ស្ដែងគាត់រកស៊ីកេងប្រវ័ញ្ចបោកប្រាស់រីបើក៏គាត់ស៊ីអាកេងប្រវ័ញ្ចបោកប្រាស់ក៏គាត់ធ្វើអាទង្វើអាក្រក់ផ្សេងផ្សេងក៏គាត់ធ្វើឲ្យតែបានលុយអល់ឡោះស្មឡាអត់តន់ទម្លាក់បលាអីដល់គាត់ហើយលុយគាត់អន្សមមកជាងកាលបានរាប់សម្មើដល់ពេលគាត់ចាស់អឡោះឲ្យគាត់ឈឺតែមួយផ្លែតអាលុយនឹងជាបាលក៏អស់អាខ្លួនក៏ឈឺជាបាលអត់ជាហើយស្លាប់ទីពេលកាលលុយនឹងគាត់បានទទួលលេងទេជួនកាលអត់បានមនុស្សផ្អាត់ពីលុយនឹងទេនិយាយឃើញថាមានប្រយោជន៍អី1,000,000ដុល្លារដែលຕົកជាបាលជំងឺអ្នកខ្លះគាត់មានតែ100ដុល្លារប៉ុន្តែគាត់អាចទិញអីហូបចុកបានមានអ្នកខ្លះលុយវល់លានប៉ុន្តែហូបអត់កើតទេតោមទាំងអស់អានេះតោមមនុស្សតោមឈឺសួរថាហើយលុយរបស់គាត់ຕົកគាត់ថាព្យាសម្រាប់សេវាព្យាបាលគាត់សួរថាតើមួយណាដែលល្អជាងករណីហ្នឹងជាងយើងត្រូវរើសយកស្ថានភាពដែលល្អប្រសើរជាងអ្នកខ្លះអត់សម្រាប់ចង់ឲ្យគាត់វេទនាក្នុងការប្រមូលផ្ដុំលុយតាមវិធីសាស្ត្រអារាមហ្នឹងលុយកាក់គាត់ទ្រព្យសម្បត្តិគាត់ហើយគាត់អត់ទួផលលុយនឹងទេបានតែຕົកដល់ថ្ងៃអល់ឡោះស្រឡាយកវិញទាំងអស់តដែលគាត់អត់បានផលហើយជាងការឈឺទៀតពេលខ្លះ
hốt đó sắp trở ra vào lọc xuống là thiệt. Chính cái lại như cứ dương trứ chùm ra anh trọc xung bạc là dương rô cứ chấm bạch trứ tay ta mới thi hà lăl hai chùm này vẫn cứ chấm bạch trứ tay ta mới thi hà lăl thúc bấy tích tui có đào dương miên mà nó phạt đôi lương mới thả mở rơi đà lá hai dương đế lụa sâu nè khá nơi một tí phết bà chăng bà ơi khót chùm này mà liên đà lá đà bây giờ khót bắt chứ khót xong chất chùm này chân dương ớt chư thế chân dương chân anh mà liên đà la vào đấy nè khá nước pet cổng phung nó sai ngô rồi xa ca chư chạp rồi xa chùm ngư vào còn cót xong bây tận đọc liên xong bây là cót miên trọc và ná ai được cót chía có sắp chết ai kê từng ngọc lại chỉ nạ cro vinh của bà ná ai tới cót chia bị chùm ngư vào còn chân dương đã lọc xuống là ai luôn nơi sắp sắp bái suốt thà ni một mình chỉ nạ mà thông thêm bị lọc xuống là tê rì mình chân công trong bán đói một số bài hà rầm rú nơi khăn ông đồn đia ni dương miên mà chắc cực rộng khi Allah subhanahu wa ta'ala. Cái này dương đá tạm phát Allah subhanahu wa ta'ala dương nâng rùa nơi và có một phim nghi sử dụng đó là thay đổi dương tới chùm nâng Allah subhanahu wa ta'ala. Và ta và dương tạo phá hồ trong miên bán đau mì sư bài hà ra mì sư bài đà Allah ham khót dương ai phải chôm nâng ổ bà sạ dù chẳng và lập xem xin bí Allah subhanahu wa ta'ala. Chương bộ mà dương huynh phía phó nâng bánh hà ni cứ chỉ ca rùm lực tí muối ai Allah subhanahu wa ta'ala trong rùm lấy tốc là bị dương là đã qua không bỏ quát hay không bỏ quát chẳng chứng đâm mấy ai là bị dương quát thu bài cái nông chân tích tha mên tư tự không nâng thế đại bị chẳng không muốn muốn có bị chẳng là bị đôi kia này chẳng tới sợ bở hai tỷ pi rùm lực nét đại bị chẳng nâng là bị nâng ở mơ là tập hoa chân trai rồi bỏ nét đại bị chẳng ní sợ mấy khán môn chẳng ní cứ chỉ không là bị nô alay salam là quát á an thà phụ quát rừng mồm và tay là tập hoa chân trai rồi mấy cứ tới vì ní أنتراي ترى بني أنتراي تيجين بقى تنصن وصلى الله على نبينا محمد وعلى آله وصحبه أجمعين.